អលោកអ្នកនាងជាទីមេត្រីរដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក David Cameron បាននិយាយថាអ៊ីស្រាអែលបានសម្រេចចិត្តហើយថានឹងសងសឹកទៅលើអ៊ីរ៉ង់ជុំវិញនឹងការវាយប្រហារដោយមីស៊ីលនិងយន្តហោះដ្រូនទៅលើទឹកដីរបស់ខ្លួនកាលពីសប្តាហ៍មុនរដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក David Cameron បាននិយាយនៅក្នុងទស្សនកិច្ចនៅអ៊ីស្រាអែលនាថ្ងៃពុធថាអ៊ីស្រាអែលបានសម្រេចចិត្តយ៉ាងច្បាស់ដើម្បីសងសឹកអ៊ីរ៉ង់ជំវិញការវាយប្រហារមីស៊ីលនិងយន្តហោះដ្រូនលើទឹកដីរបស់ខ្លួនកាលពីសប្តាហ៍មុននេះបញ្ជាក់តាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី17ខែមេសាឆ្នាំ2024ប្រទេសមហាអំណាចពិភពលោកកំពុងព្យាយាមទប់ស្កាត់ចំនួនកាន់តែទូលំទូលាយនៅមជ្ឈមបូព៌ាបន្ទាប់ពីការវាយប្រហាររបស់អ៊ីរ៉ង់កាលពីល្ងាចថ្ងៃសៅរ៍ដែលរាប់បញ្ចូលទាំងក្របប្រកាសរាប់រយគ្រាប់និងយន្តហោះគ្មានមនុស្សបើកដែលនេះជាលើកទី1ហើយដែលអ៊ីរ៉ង់បានវាយប្រហារដោយផ្ទាល់ទៅលើអ៊ីស្រាអែលបន្ទាប់ពីការប្រឈមមុខដាក់គ្នាជាច្រើនទសវត្សរ៍អ៊ីរ៉ង់បានបើកការវាយប្រហារជាការឆ្លើយតបនឹងការវាយប្រហារតាមអាកាសរបស់អ៊ីស្រាអែលទៅលើបរិវេណស្ថានកុងស៊ុលរបស់ខ្លួនក្នុងក្រុងដាម៉ាស់កាលពីថ្ងៃទី1ខែមេសាដែលបានសម្លាប់អូដាំស្នេពីររូបនិងមន្ត្រីអ៊ីរ៉ង់ជាច្រើនអ្នកទៀតផងដែរមីស៊ីលនិងយន្តហោះដ្រូនគ្មានមនុស្សបើកភាគច្រើនរបស់អ៊ីរ៉ង់ដែលបាញ់បង្ហោះកាលពីថ្ងៃសៅរ៍ត្រូវបានបាញ់ទម្លាក់ដោយអ៊ីស្រាអែលនិងសម្ព័ន្ធមិត្តរបស់ខ្លួនដែលមិនបណ្ដាលឲ្យមានមនុស្សស្លាប់និងបង្កការខូចខាតតិចតួចប៉ុណ្ណោះប៉ុន្តែអ៊ីស្រាអែលនិយាយថាខ្លួនត្រូវតែសងសឹកដើម្បីរក្សាភាពជឿជាក់នៃកម្លាំងការពាររបស់ខ្លួនអ៊ីរ៉ង់បាននិយាយថាខ្លួនក៏បានគិតគូរពិចារណាលើបញ្ហានេះយ៉ាងដិតដល់ផងដែរប៉ុន្តែថានឹងសងសឹកម្ដងទៀតប្រសិនបើអ៊ីស្រាអែលធ្វើដូច្នោះលោក Cameron បានប្រាប់ក្រុមនាយកព័ត៌មាននៅពេលចាប់ផ្ដើមដំណើរទស្សនកិច្ចទៅក្រុងសេរូសាឡឹមដូច្នេះថាវាច្បាស់ណាស់ថាអ៊ីស្រាអែលកំពុងធ្វើការសម្រេចចិត្តដើម្បីធ្វើសកម្មភាពយើងសង្ឃឹមថាពួកគេធ្វើដូច្នេះក្នុងកម្មវិធីមួយដែលពង្រីកបញ្ហាតិចបំផុតតាមដែលអាចធ្វើទៅបានទន្ទឹមគ្នានេះរដ្ឋមន្ត្រីការបរទេសរុកនេះបាននិយាយថាចក្រភពអង់គ្លេសចង់ឃើញការសម្របសម្រួលដាក់ទណ្ឌកម្មថ្មីបន្ថែមទៀតលើប្រទេសអ៊ីរ៉ង់ដោយក្រុមមហាអំណាចទាំង7ឬ G7 ដែលប្រជុំនៅសប្តាហ៍នេះនៅក្នុងប្រទេសអ៊ីតាលីគួរជម្រាបថាកាលពីថ្ងៃអង្គារទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោក Jake Sullivan បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាក្រុង Washington គ្រោងនឹងដាក់ទណ្ឌកម្មថ្មីលើប្រទេសអ៊ីរ៉ង់ជុំវិញកម្មវិធីមីស៊ីលនិងយន្តហោះដ្រូននៅក្នុងប៉ុន្មានថ្ងៃខាងមុខនេះហើយរំពឹងថាប្រទេសសម្ព័ន្ធមិត្តនឹងធ្វើតាមខ្លួនហើយមុននេះរដ្ឋមន្ត្រីក្រសួងរដ្ឋនាគារលោកស្រី Janet Yellen ក៏បាននិយាយផងដែរថាសហរដ្ឋអាមេរិកនឹងប្រើប្រាស់ទណ្ឌកម្មនិងធ្វើការជាមួយសម្ព័ន្ធមិត្តដើម្បីបន្តរំខានដល់សកម្មភាពអាក្រក់និងអស្ថិរភាពរបស់អ៊ីរ៉ង់